ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំទម្លាក់ការងារឲ្យម្ដាយខ្ញុំធ្វើជាមួយពុកខ្ញុំណាកម្លាំងខ្លះតែរាល់ថ្ងៃក៏ថតខ្លះយើងចង់ឲ្យលោកគាត់ចាយអញ្ចឹងឲ្យលោកគាត់ចាយយើងត្រូវថតគាត់ចេញពលកម្មខ្លះតែមិនប៉ុណ្ណឹងបងប្អូនតិចទៀតហ្នឹងបានលុយហ្នឹងទៅបាំងផ្លិតទៅលើតែខ្ញុំចង់និយាយណាឥឡូវប្រាយាយតាមកដេដល់ឲ្យខ្ញុំហើយខ្ញុំឲ្យលុយគាត់យរឿងជួលគាត់បងប្អូនដំបូងយើងគិតថាជួលតែម៉ែទេតែគេពុកតែគាត់ចង់បានលុយដែរមិនដឹងបានគាត់មកដេទាំងពីរអ្នកយាយតាបងប្អូននៅឃើញចាំពេលគាត់ដេហ្នឹងបដាបដាហើយមានទេបងប្អូនអើយ30000ដល់ផ្លែតហ្នឹងហ៎តហ្នឹងខ្ញុំឲ្យគាត់ដេសម្រាប់ខ្ញុំដាក់កង់3អញ្ចឹងណាឥឡូវខ្ញុំឲ្យគាត់ដេបដាបដាចាស់ចាស់បងប្អូនអើយយាយតាគាត់មានធ្វើអីមកប៉ុណ្ណឹងគេឲ្យខ្ញុំអញ្ចឹងទៅអូយតែគ្នាទេបងប្អូននេះខ្ញុំដេដាក់ឡើងកង់3ខ្ញុំមិនដឹងចឹងបងប្អូនដេរួចរាល់ចឹងខ្ញុំប្រាប់បងប្អូនថតឲ្យឥឡូវយើងមើលដើមស្កៃដើមអីសិនទៅបងប្អូនមានដើមល្ហុងដើមអីយ៉ាងទៅយើងមកផ្ទះណាមើលមើលទៅបងប្អូនអើយមានខ្ទីមានជីអីយ៉ាងទៅវិលចុះវិលឡើងមើលតើយាយតាខ្ញុំគាត់ដីឲ្យចង់ឲ្យកូនដាក់អាឡែងលុបយើងលេងអញ្ចឹងណា។